បាទថ្ងៃនេះខ្ញុំសូមចែកម្លែកតិចតាក់ទងទៅនឹងទិន្នន័យនៅក្នុង Ad Manager ដែលមានបងប្អូនមួយចំនួនបាទសឹងតែភាគច្រើនដែលគាត់យល់ច្រឡំតាក់ទងនឹងទិន្នន័យនៅក្នុង Ad Manager នេះបាទគឺចំណុចមួយគឺកន្លែង Cost per result នេះបាទបងប្អូនមួយចំនួនគាត់យល់ច្រឡំតាក់ទងនឹងតម្លៃនៅក្នុង Cost per result នេះឧទាហរណ៍ថាខ្ញុំបាន boost post នេះមួយបាទ post នេះមួយគឺខ្ញុំដាក់ messageអញ្ចឹងវាកាត់លុយថាក្នុងមួយ message វាកាត់លុយពីខ្ញុំ $8.75 អញ្ចឹងបងប្អូនតែងយល់ច្រឡំណាហេតុអីបានគ្រាន់តែគេ message ចូល page មួយកាត់លុយដល់ $8.75 បាទអញ្ចឹងបើគេ message ចូលមក10 page វាមិនអស់80រៀលជាងហើយទេបាទអញ្ចឹងកន្លែងហ្នឹងហើយដែលបងប្អូនទាំងអស់គ្នាភាគច្រើនគឺគាត់យល់ច្រឡំបាទតាមពិតទៅ Facebook នៅពេលដែលបងប្អូន boost post វានឹងសួរបងប្អូនតាក់ទងនឹង goal ដែលបងប្អូនចង់បានបាទដូចជារូបនេះអញ្ចឹងបើសិនជាបងប្អូន boost ជារូបភាពវាមានជម្រើស2ឲ្យយើងនៅកន្លែង goal នេះវាសួរថាយើងចង់បានជា engagement ឬក៏បានជា message បាទអញ្ចឹងវាមានជម្រើស2វាឲ្យយើងរើសមួយក្នុងហ្នឹងបើសិនជាបងប្អូនយក message បាទបើសិនជាបងប្អូនយក message នៅពេលដែលបង boost post ទៅវានឹងថែមប៊ូតុង message នៅលើ post របស់យើងអញ្ចឹងនៅពេលដែលវាគិតលុយនៅកន្លែង result នេះវានឹងគិតក្នុងមួយ message បាទវាគិតជាមធ្យមឲ្យយើងក្នុងមួយ message បើសិនជាបងប្អូនយកជា engagement វានឹងគិតលុយឲ្យយើងតាមរយៈ engagement តែអានេះបើសិនជាយើង boost ជាវីដេអូវាមាន2ជម្រើសដូចគ្នាបងប្អូនអាចយក message ក៏បានបងប្អូនអាចយក10វិនាទីវីដេអូ view ក៏បានដែរបើសិនជាបងប្អូនយក message វានឹងគិតលុយជាមួយនឹង message របស់យើងបើសិនជាបងប្អូនយក10វិនាទីអ្នកមើលហ្នឹងវានឹងគិតលុយជាមួយនឹងអ្នកដែលមើលវីដេអូរបស់យើងបាន10នាទីដូចគ្នាបាទអញ្ចឹងវាដូចជាយើងជិះ pass app អញ្ចឹងបើសិនជាបងប្អូនជិះទៅតម្លៃដែលវាកំណត់1គីឡូម៉ែត្រគេឆាចយើង 1200 បើសិនជាបងប្អូនជិះ10គីឡូបងប្អូនអស់ 12000 អត់ខ្វល់ថាបងប្អូនជិះទៅរយៈពេលកន្លះម៉ោង1ម៉ោងផ្លូវស្ទះកន្លែងខ្លះជិះបានលឿនកន្លែងខ្លះជិះបានយឺតអត់ខ្វល់ទេសំខាន់ដី10គីឡូម៉ែត្រគឺដឹងតែ 12000 មិនមែនថាបងប្អូនជិះ10គីឡូម៉ែត្រដូចគ្នាជិះកន្លះម៉ោងអស់ 12000 ជិះដល់1ម៉ោងអស់ 20000 ហ្នឹងបងប្អូនវាគិតជាគីឡូអានេះដូចគ្នាអ្វីដែលវាឲ្យយើងគឺវាឲ្យជាចំនួនរិចមិនមែនគិតជា message ឬក៏អ្នក view នេះទេបាទបងប្អូនboost post នឹងមួយបើវាកំណត់ថាក្នុង$1ចំនួនអ្នកដែលឃើញ500អ្នកវាអត់ខ្វល់ថា post មួយហ្នឹងយើងចង់បាន message អ្នក message មក page យើងប្រហែលទេ post មួយហ្នឹងយើងចង់បានជាអ្នកមើលវីដេអូវាអត់ខ្វល់ថាមានអ្នកមើលវីដេអូប្រហែលអ្នកដែល message មក page បងប្អូនប្រហែលទេអ្វីដែលវាខ្វល់គឺវាឲ្យចំនួនរិចយើងប៉ុណ្ណឹងបើ$1បាន500គឺវាឲ្យយើងត្រឹម500ហ្នឹងប៉ុន្តែលក្ខខណ្ឌខ្លះpost របស់បងប្អូនមានចំណាប់អារម្មណ៍ច្រើនបានន័យថាបងប្អូន boost ទៅមានអ្នក share post នឹងច្រើនអញ្ចឹងបងប្អូនប្រកាសជាបានចំនួនរិចលើសពីអ្វីដែលវា estimate ឲ្យយើងហើយឧទាហរណ៍ថាបងប្អូនវា estimate ឲ្យយើង$1យើងអាចរិចបាន500នាក់អញ្ចឹងបើសិនជាមានការ share ច្រើន500នាក់ហ្នឹងដែលបានឃើញ post បងបន្ទាប់ពីគេ share ហើយ post របស់បងប្អូននឹងបានអ្នកដែលឃើញច្រើនជាងមុនបាទអញ្ចឹងវាអត់ខ្វល់ទេថាតើបងប្អូនចង់បាន message ឬក៏អ្នកដែល view វីដេអូរបស់បងប្អូនឬក៏បងប្អូនចង់បានជា engagement វាអត់ខ្វល់អ្វីដែលវាខ្វល់គឺវាឲ្យយើងជាចំនួនរិចវាគ្រាន់តែថាពេលដែលវាសួរ goal របស់យើងហ្នឹងយើងចង់គិតលុយជាមួយអ្វីគិតជាមធ្យមឲ្យបើសិនជាបងប្អូនគិតជា message វានឹងគិតលុយជា message បើសិនជាបងប្អូនគិតលុយជាមួយនឹង engagement វានឹងគិតតាម engagementនេះជា result ដែលបងប្អូនទទួលបានបើសិនជាបងប្អូនគិតជាមួយនឹងអ្នកដែល view 10 second post នេះមួយខ្ញុំបាន view អ្នកដែលមើល10 second video view នេះបាន 42k បាទអញ្ចឹងបើសិនជា amount spend របស់ខ្ញុំ$150ខ្ញុំយកមកចែកនឹងចំនួនមនុស្សដែលបានមើល10វិនាទីនេះ 42k អ្នកនេះទៅខ្ញុំនឹងឃើញក្នុងមួយ result អស់$0.004បាទអញ្ចឹងគឺអស់តិចមែនទេបងប្អូនឃើញអស់តិចបងប្អូនថាបងប្អូន boost ទៅចំណេញបាទតែតាមពិតមិនមែនទេអ្វីដែលវាឲ្យគឺចំនួនរិចនេះទេបាទមិនមែនជាចំនួន view ឬក៏ចំនួនអ្នកដែលមើលមិនមែនគិតលុយជាមួយនឹង10 second video view នឹងទេវាគ្រាន់តែគិតជាមធ្យមឲ្យយើងព្រោះ goal ដែលយើងយកគឺយើងយក10 second video view បាទហើយចំពោះ post នេះវិញខ្ញុំយកជា message បានន័យថា goal នៅពេលដែលខ្ញុំ boost ហ្នឹងខ្ញុំយកជា message អញ្ចឹងខ្ញុំ spend អស់$839យកមកចែកជាមួយនឹង
result ដែលខ្ញុំទទួលបានអ្នកដែល message មក96អ្នកនេះទៅវាគិតជាមធ្យមឲ្យយើងអញ្ចឹងណាបាទចែកមកទៅឃើញអស់ខ្ទង់$8.75ក្នុងមួយ message អាហ្នឹងវាគិតជាមធ្យមឲ្យយើងប៉ុន្តែមិនមែនបានន័យថាក្នុងមួយ message វាកាត់យើងប៉ុណ្្នឹងទេមិនមែនទេដោយសារតែ post ហ្នឹងយើង sponsor ទៅយើងទទួលបាន message តែប៉ុណ្្នឹងអញ្ចឹងដល់ពេលដែលវាចែកគិតជាមធ្យមឲ្យយើងវាគិតថាក្នុងមួយ message វាអស់$8.75បាទតែអ្វីជាក់ស្ដែងដែលទទួលបានគឺចំនួនរិចនេះទេមិនមែនជាតម្លៃក្នុងមួយ message នេះទេដែលវាគិតលុយពីយើងវាគិតលុយពីយើងតាក់ទងទៅនឹងចំនួនរិចតែប៉ុណ្ណោះបាទអ្វីដែលយើងទទួលបានវាតាក់ទងនឹងសមត្ថភាព content ភាពតាក់ទាញដែលយើងបាន sponsor ទៅនឹងបាទអញ្ចឹងបងប្អូនចង់ជៀបច្បាស់តាក់ទងនឹងព័ត៌មាននិងទិន្នន័យនៅក្នុងការ sponsor ហើយវិធីសាស្ត្រក្នុងការ boost page យ៉ាងម៉េចដើម្បីឲ្យត្រូវទៅតាមស្តង់ដារពិសេសគឺការ set up គោលដៅអតិថិជនការឆែកមើលថាតើចំនួនមនុស្សដែលយើង sponsor ទៅមានជាន់គ្នាប្រមាណអ្នកវិធីជៀសវាងកុំឲ្យ Facebook គិតលុយនៅលើមនុស្សដដែលដែលបានឃើញការ sponsor របស់យើងបាទយើងធ្វើយ៉ាងណាបាទជួបគ្នាជាមួយនឹងមេរៀនរបស់ខ្ញុំដែលខ្ញុំបានថតជាវីដេអូមេរៀនដូចគ្នាខ្ញុំដាក់លក់ត្រឹមតែតម្លៃ$15ទេបងប្អូននឹងយល់ច្បាស់តាក់ទងនឹងទិន្នន័យនៅក្នុងការ boost page យ៉ាងជាក់លាក់តែម្ដងបាទសូមអរគុណ